ខ្ញុំត្រូវមកទៅជួយចែកឆែកសៀនសាប់ស្ក្រាយក្នុង channel របស់ខ្ញុំមកផងហើយបងប្អូនជួយចាំខ្ញុំនំមិនអនឹងឬបងប្អូនអាចតេតតងខ្ញុំបានក្នុងប្រាប់ពីអខមេសបុកក៏ដើម្បីបងប្អូនឆែកទៅពីគាត់ផ្ទាល់ខ្លួនឯងណាអូខេបាយបាយ